ឋានសួរសាច់សក់របស់កោះរុងឃើញឲ្យលោកស្នាយមិនសរសើរមិនបានកោះរុងគឺជាកោះដ៏ស្រស់ស្អាតមានទីតាំងស្ថិតនៅភាគខាងលិចនៃឆ្នេរសមុទ្រខេត្តប្រស័យហនុកោះរុងគឺផ្ដល់នូវភាពអស្ចារ្យតំណាងឲ្យឆ្នេរស្ថិតនៅភាគបស្ចិមនៃប្រទេសលាតសន្ធឹងប្រមាណ5គីឡូម៉ែត្រហើយនៅលើកោះនេះជាផ្នែកមួយនៃសហគមន៍នេសាទស្ថិតនៅប៉ែកតាក់សិនមានប្រភពទឹកបរិសុទ្ធសម្បូរទៅដោយសត្វសមុទ្រត្រីនិងក្តាមផងដែរតាមរយៈទេសភាពដ៏ស្រស់បំព្រងឆ្នេរខ្សាច់ពណ៌សក្បុសព្រៃថ្មរុក្ខជាតិដុះត្រសងគ្នាសត្វសមុទ្រក៏សម្បូរទាំងក្នុងនិងបាតសមុទ្រផងដែរកោះរុងមានផ្ទៃដីទំហំ78គីឡូម៉ែត្រការ៉េនិងមានប្រវែងពីជើងទៅត្បូងប្រហែល10គីឡូម៉ែត្រចំណុចខ្ពស់បំផុតរបស់កោះមានកម្ពស់133ម៉ែត្រពីនីវ៉ូទឹកសមុទ្រស្ថិតនៅចម្ងាយ40គីឡូម៉ែត្រពីឆ្នេរសមុទ្រខេត្តព្រះសីហនុប្រទេសកម្ពុជាកោះនេះគឺជាកោះដ៏ស្រស់ស្អាតបំផុតនៃតំបន់កំពង់សោមដើម្បីទៅកាន់កោះបានយើងត្រូវចំណាយពេលធ្វើដំណើរតាមទូកឬអូប័រប្រមាណ2ម៉ោងឬច្រើនជាងនេះមានចម្ងាយប្រហែល25គីឡូម៉ែត្រពីរង្វង់មូលតោពីចាប់ពីខែធ្នូរហូតដល់ខែមេសាទឹកសមុទ្រនៅក្នុងតំបន់កោះនឹងប្រែជាពណ៌ខៀវស្រងាត់ខ្សាច់ពណ៌សក្បុសជំនោរសមុទ្រដ៏បរិសុទ្ធជាមួយនឹងសម្រស់ធម្មជាតិដែលមិនអាចកាត់ថ្លៃបានហើយទេសភាពដែលស្រស់ស្អាតបំផុតនោះគឺនៅក្នុងខែកុម្ភៈក្រៅពីនេះទៀតកោះរុងគឺជាកន្លែងអភិរក្សសត្វសមុទ្រដ៏ល្អមួយគឺជាកន្លែងកំសាន្តដ៏ល្បីល្បាញសម្រាប់ភ្ញៀវទេសចរមុជទឹកមើលផ្កាថ្មប្រព័ន្ធជីវៈចម្រុះនិងមើលសត្វសមុទ្រនៅបាតសមុទ្រជាដើមលើសពីនេះទៀតទេសចរអាចហែលទឹកលេងកំសាន្តគយគន់ថ្ងៃលិចជិះទូកដើរលំហែតាមឆ្នេរសមុទ្របោះជំរំឬបោះតង់ស្ទូចត្រីទទួលទានគ្រឿងសមុទ្រស្រស់ដោយនៅលើកោះមានការបម្រើសេវាកម្មប្រកបដោយបដិសណ្ឋារកិច្ចល្អភាពរុរីរាក់ទាក់របស់ប្រជាជនក្នុងតំបន់ធ្វើឲ្យភ្ញៀវទេសចរមានភាពកក់ក្ដៅនៅពេលដែលបានទៅកំសាន្តនៅលើកោះនេះបន្ថែមពីនេះទៀតភ្ញៀវទេសចរមិនបាច់បារម្ភពីកន្លែងស្នាក់នៅហូបចុកនោះទេពីព្រោះថានៅលើកោះមានភោជនីយដ្ឋានអាហារដ្ឋានបារផ្ទះស្នាក់ផ្ទះសំណាក់សណ្ឋាគារបឹងកាឡូនិងរីសតជាដើមដើម្បីបម្រើដល់ភ្ញៀវទេសចរជារៀងរាល់ថ្ងៃឆ្នេរខ្សាច់កោះរុងស្រស់ស្អាតជាងគេនៅក្នុងប្រទេសកម្ពុជាខ្សាច់សអមទៅដោយដើមដូងដុះត្រសងខ្លះតម្រៀបជាជួរហាក់បង្កើតជាទេសភាពដ៏មហាស្រស់ស្អាតមួយបែបទេសភាពវិញប្រៀបដូចជាឋានសួគ៌ពិបាកនឹងរ៉ៃរ៉ាប់តំបន់កោះមានឆ្នេរឡុងសិតឆ្នេរខាងនិរតីនៃកោះរុងឆ្នេរសុកសានជាដើមដែលមានផ្ទៃទឹកសមុទ្រពណ៌ខៀវស្រងាត់ខ្សាច់សម៉ត់វែងអន្លាយទឹកសមុទ្ររាក់ថ្លាស្មាធេញចម្ងាយប្រមាណ50ម៉ែត្រពីឆ្នេរមើលធ្លុះឆ្លោះដល់បាតខ្សាច់ពណ៌សជំរៅត្រឹមចង្កេះទឹកស្ងប់គ្មានរលកព្រឹកព្រលឹមឡើងពន្លឺថ្ងៃរះស្រទន់បាញ់ចេញពីព្រៃភ្នំស្រូបយកចំហាយខ្យល់បរិសុទ្ធលាយគ្នារវាងព្រៃភ្នំនិងសមុទ្រធ្វើឲ្យអារម្មណ៍អណ្ដែតអណ្ដូងលែងចង់វិលត្រឡប់ទៅជីវិតដ៏សែនតប់ប្រមល់នៅក្នុងទីក្រុងនៅពេលថ្ងៃរៀបលិចផ្ទៃទឹកប្រែជាពណ៌មាសបញ្ចេញពន្លឺក្រហមឆ្អិនឆ្អៅលុះឈានដល់រាត្រីកាលពន្លឺព្រះច័ន្ទដែលចុះមកហែលទឹកសមុទ្រចាំងពន្លឺព្រិចព្រិចអមជាមួយជំនោរសមុទ្រសំលេងរលកបាក់បោកខ្យល់បក់រវិចរវិចធ្វើឲ្យកោះមួយនេះក្លាយជាតំបន់ដែលអាចទាក់ទាញភ្ញៀវទេសចរយ៉ាងច្រើនកកកមិនថាភ្ញៀវទេសចរជាតិឬអន្តរជាតិឲ្យតែបានមកដល់ទឹកដីកោះរុងប្រកបជាជាប់ចិត្តដិតអារម្មណ៍និងសម្រស់ធម្មជាតិនៅលើកោះដ៏ស្រស់ស្អាតនេះ។